បាទស្អាតអស់កងបងបាទជំរាបសួរបងប្អូនបង្ហាញប្រុសស្អាតមួយបងប្អូនណាបច្ចុប្បន្ន1គីឡូ2ខាំណាអានេះពេលដែលវាធំទៅវាមិនមែនសបល់នឹងទៀតទេបងប្អូនវាអាចលក្ខណៈយើងឆេះជាងហ្នឹងណាហ្នឹងហើយវាអាចយើងឆេះជាងហ្នឹងបន្តិចបន្តួចស្អាតអានេះពូជពងអីអស់តោះអត់មានជាប់ឈាមជំផនអត់មានជាប់ឈាមវៀតណាមទេបងប្អូនណាហ្នឹងហើយអានេះឈាមវាគឺមកពីអាមេរិកសុទ្ធហ្មងអញ្ចឹងល្អសម្រាប់បងប្អូនយើងយកទៅធ្វើបាថ្ងៃអនាគតណាបាទអានេះគីឡូសំរុំហើយពណ៌សបល់អីដូចខ្ញុំបានជម្រាបខាងលើមកអញ្ចឹងអនាគតទៅវាអាចសបល់យើងឆេះជាងនឹងបន្តិចណាអនាគតណាអនាគតវាអាចយើងឆេះជាងនឹងបន្តិចបងប្អូនណាវាមិនមែនសបល់នឹងពេកទេតែយើងមើលវាដោះរៃដោះអីមកបដៅបដៅឃើញទេបាទវាមិនប្រកាសថាឆេះសុទ្ធនោះទេបាទប៉ុន្តែគ្រាន់ថាវាអាចថាយើងជាងនឹងបន្តិចនៅពេលដែលវាជ្រុះរោមហ្នឹងណាស្អាតបងប្អូននេះសម្រាប់បងប្អូនយើងដែលមានធនធានបាទមានលុយកាក់អីយើងយកទៅទុកដាក់ធុងតាំងធុងក៏ល្អបាទហើយមានមេគីឡូធំធំហាប់ហាប់បាទដាក់វាទៅថ្ងៃអនាគតគឺអស់តោះបងប្អូនណាហ្នឹងហើយស្រឡាញ់ពេញចិត្តអាច chat សួរនាំបានបងប្អូនហ្នឹងហើយស្រឡាញ់ពេញចិត្តអាច chat សួរនាំបានហើយប្រភេទមន់នេះបើនិយាយពីគីឡូមិនតូចមិនធំអាស្រ័យទៅលើការថែរក្សារបស់បងប្អូនប៉ុន្តែឆ្អឹងឆ្អែងវាពីធម្មជាតិមកគឺអែមហើយបាទហើយសបល់សបកអីហ្នឹងគឺនិយាយទៅអែមបណ្ដោយមន់នេះហ្នឹងហើយខ្លាចតែអត់ត្រូវតម្លៃវិញក៏មិនដឹងទេណាហ្នឹងហើយយើងហៅមកបកងមន់នេះបាទមិនសដោកទេបាទហៅមកបកងបាទអរគុណច្រើនបងប្អូនណាមកគីឡូ2ខាំបាទ OK អរគុណច្រើនស្រឡាញ់ពេញចិត្តអាច chat សួរនាំបានបងប្អូនណាអរគុណច្រើនបាទសុខសប្បាយទាំងអស់គ្នានេះរៃវាចេញមកនេះរៃឆេះបណ្ដោយហ្នឹងនេះរូមកអីបាទ OK។